ចាហើយថ្ងៃនេះខ្ញុំចង់និយាយអំពីឪពុកចាឪពុកគឺប្រៀបដូចជាគ្រឹះនៃផ្ទះមួយអញ្ចឹងនៅពេលណាដែលយើងសង់ផ្ទះឡើងយើងអត់ឃើញគ្រឹះនោះទេអឺប៉ុន្តែនៅពេលណាដែលគ្រឹះនោះវាបាក់បែកឬមួយក៏វាអត់រឹងមាំយើងនឹងឃើញថាផ្ទះដែលយើងសង់នោះវានឹងរលំតែម្ដងអឺនោះគឺបានន័យថានៅក្នុងផ្ទះមួយនៅពេលដែលមានឪពុកល្អដែលមានទំនួលខុសត្រូវមាននៅសេចក្តីស្រឡាញ់ចំពោះប្រពន្ធកូនរបស់គាត់អឺយើងជួនកាលអត់ឃើញអឺអ្វីដែលគាត់ធ្វើច្រើននោះទេប៉ុន្តែយើងឃើញគ្រួសារហ្នឹងគឺរឹងមាំគ្រួសារល្អកូនចិញ្ចឹមមកបានល្អនិងមានការទទួលខុសត្រូវមានអនាគតល្អប៉ុន្តែនៅពេលដែលគ្រួសារមួយដែលអត់មានឪពុកនៅវត្តមានឬមួយក៏ឪពុកចាកចេញទៅឬក៏បោះបង់ប្រពន្ធកូនចោលតាមហេតុផលអ្វីផ្សេងៗនោះមានហេតុផលជាច្រើននោះគឺយើងតែងតែឃើញចំណុចមួយគឺកូនប្រុសនៅពេលដែលធំឡើងអត់មានឪពុកនៅក្នុងជីវិតរបស់គាត់គឺគាត់មិនមានអឺគំរូមនុស្សប្រុសល្អដើម្បីគាត់អាចធំឡើងអាចធ្វើតាមឬក៏វាថាតើមនុស្សបរិសុទ្ធដែលល្អដែលមានទំនួលខុសត្រូវគឺត្រូវធ្វើយ៉ាងម៉េចខ្លះជួនកាលគាត់អត់ដឹងទេព្រោះថាគាត់បានឃើញនៅសកម្មភាពទាំងអស់នោះផ្ទាល់ខ្លួនរបស់គាត់ហើយអញ្ចឹងជួនកាលនៅពេលដែលបាត់បង់ភាពកក់ក្ដៅនិងបាត់បង់ភាពជាឪពុកនៅក្នុងជីវិតរបស់គាត់តែងតែព្យាយាមស្វែងរកគំរូនោះនៅទៅលើអ្វីមួយដូចជានៅតាមអនឡាញឬមួយក៏នៅតាមផ្លូវអីផ្សេងហើយគំរូទាំងអស់នោះគឺយើងមិនអាចប្រកាសថាជាគំរូដែលល្អនោះទេជួនកាលវាអាចបង្វែរគាត់ទៅជាមនុស្សមួយដែលមានអំពើហិង្សាឬក៏ធ្វើនៅការអំពើដែលធ្វើឲ្យគាត់មានការញៀនផ្សេងនោះដែរហើយសម្រាប់កូនស្រីវិញនៅពេលដែលកូនស្រីធំឡើងនៅក្នុងផ្ទះមួយដែលអត់មានឪពុកដែលរឹងមាំភាគច្រើនគឺគាត់មិនបានឃើញជាគំរូថាតើមនុស្សប្រុសដែលល្អគឺមានគំរូបែបណាឬមួយក៏ថាមនុស្សដែលស្រឡាញ់យើងគឺជាមនុស្សម្នាក់ដែលមាននៃការតាំងចិត្តមានភាពស្មោះត្រង់ហើយនឹងអាចនៅជាមួយយើងរហូតនឹងមិនមានការផ្លាស់ប្ដូរអីអញ្ចឹងហើយអញ្ចឹងនៅពេលដែលគាត់អត់មានគំរូអត់ឃើញគំរូហ្នឹងអញ្ចឹងអ្វីសំខាន់ជួនកាលនៅពេលណាដែលគាត់ជួបនៅបរិសម្នាក់ដែលថាផ្ដល់នៅសេចក្តីស្រឡាញ់សម្រាប់គាត់និងនៅផ្ដល់នៅចំណាប់អារម្មណ៍ជួនកាលទោះបីជាមនុស្សនោះដូចជាមិនបានដូចមិនមានការគ្រប់ចំពោះខ្លួនគាត់ប៉ុន្តែក៏គាត់នៅតែលងស្នេហ៍ឬក៏លងស្រឡាញ់តាមផងដែរពីព្រោះថាអ្វីសំខាន់គាត់អត់បានឃើញថាគំរូមនុស្សប្រុសល្អគឺជាមនុស្សប្រភេទណាខ្លះហើយសម្រាប់ម្ដាយឬមួយក៏ជាប្រពន្ធនៅពេលដែលអត់មានប្តីជាបង្គោលគឺគាត់ជាមនុស្សម្នាក់ដែលគាត់ត្រូវតែធ្វើការពីរយ៉ាងគឺត្រូវធ្វើជាឪពុកផងត្រូវធ្វើជាម្ដាយផងហើយនៅពេលដែលគាត់ត្រូវធ្វើជាឪពុកផងនិងធ្វើជាម្ដាយផងវាជាសម្ពាធមួយខ្លាំងណាស់សម្រាប់មនុស្សស្រីពីព្រោះថានៅពេលដែលយើងដឹកនាំគ្រួសារឬក៏បង្កើតនៅក្នុងគ្រួសារមួយគឺយើងត្រូវការចំណូលច្រើនយើងត្រូវការអ្នកដែលធ្វើការដើម្បីរកប្រាក់ចំណូលចិញ្ចឹមបីបាច់ហើយនឹងក៏យើងត្រូវការម្ដាយដែលមាននៅការស្រឡាញ់និងការថែរក្សាក្នុងក្រុមគ្រួសារនោះដែរហើយអញ្ចឹងនៅពេលដែលម្ដាយគាត់ត្រូវធ្វើការទាំងពីរហ្នឹងគឺគាត់ប្រកាសជាមិនអាចធ្វើនៅកិច្ចការដូចជាល្អ 100% ទាំងអស់នោះទេព្រោះថាជួនកាលកម្លាំងរបស់គាត់ក៏វាពិបាកដែរហើយអ្វីដែលសំខាន់មនុស្សស្រីយើងមនុស្សស្រីនិងមនុស្សប្រុសគឺមាននៅភាពរឹងមាំខុសគ្នាហើយនៅពេលដែលគាត់ត្រូវបង្ខំឲ្យត្រូវដោះស្រាយនៅលើជីវភាពផងនៅលើការថែរក្សាកូនចៅផងថែទាំផ្ទះផងនោះវាជាកិច្ចការមួយដែលលំបាកមែនទែនហើយមនុស្សស្រីខ្លះគាត់នៅតែអាចធ្វើបានដូចថាចិញ្ចឹមបីបាច់កូនដោយខ្លួនឯងប៉ុន្តែការផ្ដល់នៅសេចក្តីស្រឡាញ់ដល់កូន 100% គឺវាប្រកាសជាមានការខ្វះខាតទេពីព្រោះថាយើងមិនអាចធ្វើនៅគ្រប់យ៉ាងបានទាំងអស់នោះទេហើយអញ្ចឹងអ្វីដែលខ្ញុំលើកឡើងនៅក្នុងចំណុចនេះថាកូនត្រូវការឪពុកនិងម្ដាយទាំងពីរនាក់ហើយបើសិនជាយើងរស់នៅក្នុងផ្ទះមួយដែលខ្វះខាតចំណុចណាមួយដែលត្រូវខ្វះខាតឪពុកឬមួយក៏ខ្វះខាតម្ដាយអ្វីដែលសំខាន់ទោះបីជាការកាត់ឡើងនោះវាអាចកាត់ឡើងដោយការលែងលះគ្នាឬក៏ការបែកផ្លូវគ្នាប៉ុន្តែឪពុកត្រូវតែចាំថាទោះបីជាយើងមិននៅក្នុងផ្ទះនោះប៉ុន្តែយើងក៏មិនមែនឈប់ធ្វើជាឪពុក
ដល់កូនៗរបស់យើងផងដែរអ្វីដែលសំខាន់គឺគេគួរតែព្យាយាមធ្វើនៅតាមសមត្ថភាពដែលគេអាចធ្វើបានដើម្បីមានវត្តមាននៅក្នុងជីវិតរបស់កូនរបស់គេព្រោះថាកូនត្រូវការឪពុកខ្លាំងមែនតើហើយសម្រាប់ម្ដាយវិញគឺជួនកាលនៅពេលដែលយើងជួបប្រទះនៅក្នុងការផិតក្បត់ការឡើងចំពោះយើងអញ្ចឹងយើងតែងតែមាននៅការឈឺចាប់ហើយមានពេលខ្លះយើងតែងតែអត់ចង់ឲ្យឪពុកមានវត្តមាននៅក្នុងជីវិតរបស់យើងឬក៏របស់កូនទៀតនោះទេហើយអ្វីដែលសំខាន់បើសិនជារឿងកើតឡើងយើងត្រូវតែព្យាយាមធ្វើយ៉ាងណាត្រូវតែដឹងថាទោះបីជាឪពុកនឹងឈប់ស្រឡាញ់យើងប៉ុន្តែគេក៏មិនប៉ុន្តែយើងក៏មិនគួរតែបង្ខំគេឲ្យឈប់ស្រឡាញ់កូនរបស់គេដែរអញ្ចឹងអ្វីដែលសំខាន់គឺយើងព្យាយាមធ្វើនៅអ្វីដែលយើងអាចធ្វើបានដើម្បីឲ្យទំនាក់ទំនងឪពុកនិងកូននឹងគឺមានវត្តមាននៅក្នុងជីវិតរបស់កូនរបស់យើងផងដែរហើយអ្វីដែលសំខាន់នោះគឺចំណុចមួយគឺយើងគួរតែព្យាយាមជៀសវាងនៅការនិយាយអាក្រក់អំពីអតីតស្វាមីផងដែរព្រោះថានៅពេលណាដែលយើងនិយាយអាក្រក់ពីគាត់នៅខាងក្រៅខ្នងឬមកគាត់និយាយនៅចំពោះមុខកូនហើយនៅពេលណាដែលកូនឮពាក្យសម្ដីទាំងអស់ហ្នឹងគឺអ្វីដែលសំខាន់គឺវាតែងតែប៉ះពាល់ដល់សតិអារម្មណ៍របស់កូនទោះបីជាគេមិននិយាយអ្វីច្រើនយ៉ាងណាក៏ដោយប៉ុន្តែគេក្នុងចិត្តរបស់គេតែងតែមានអារម្មណ៍ថាគេអាក្រក់ដែរពីព្រោះថាយើងដឹងអំពីជីវវិទ្យាគឺពាក្យកណ្ដាលនៃកូនគឺមកពីយើងហើយពាក្យកណ្ដាលទៅគឺមកពីឪពុកហើយអញ្ចឹងបើយើងតែងតែនិយាយថាឪពុកអាក្រក់អញ្ចេះហើយអញ្ចឹងកូនហ្នឹងក៏តែងតែគិតថាខ្លួនគេហ្នឹងក៏អាក្រក់ផងដែរហើយអ្វីដែលសំខាន់គឺក្រុមគ្រួសារសំខាន់មែនទែនហើយក្រុមគ្រួសារដែលរឹងមាំដែលអាចផ្ដល់នូវភាពកក់ក្ដៅសម្រាប់កូននិងជួយដល់កូនមានអនាគតដ៏ល្អនោះគឺជាក្រុមគ្រួសារមួយដែលមានទាំងឪពុកនិងទាំងម្ដាយហើយអ្វីដែលសំខាន់ឪពុកគួរតែដឹងច្បាស់អំពីតួនាទីរបស់ខ្លួនគាត់នៅក្នុងជីវិតរបស់កូនគាត់នៅក្នុងគ្រួសារគឺគាត់ជាបង្គោលមួយដែលរឹងមាំហើយអញ្ចឹងនៅពេលដែលបង្គោលរឹងមាំគឺអាចជួយបានច្រើនមែនតែនៅពេលដែលដូចជាគ្រឹះនឹងវាបែកបាក់ឬក៏វាអត់រឹងមាំអ្វីផ្សេងៗនឹងបាក់រលំទាំងអស់